ដែលគេខ្លះកំពុងតែជាសិស្សវិទ្យាល័យហើយចង់ទៅរៀននៅសាលានៅស្វីសអញ្ចឹងឥឡូវនេះអាហារូបករណ៍សាលាមួយនៅស្វីសហ្នឹងគេកំពុងតែបើកទទួលពាក្យសម្រាប់បងប្អូនដែលជាសិស្សវិទ្យាល័យនៅខ្មែរហើយរឹងសិស្សទូទាំងពិភពលោកផងដែរគឺអាហារូបករណ៍នេះគេមានពីរជម្រើសអញ្ចឹងបើសិនជាអូន ស្ថានភាពគ្រួសាររបស់យើងចាក់ស្ដែងហើយពីខ្មែរយើងទៅមានសិស្សវិទ្យាល័យនៅខ្មែរយើងនឹងបានទៅនឹង10អ្នកជាងដែរហើយភាគច្រើនគឺបាន100%ដោយសារយើងស្ថិតនៅក្នុងប្រទេសដែលកំពុងតែអភិវឌ្ឍអញ្ចឹងទៅគឺអាហារូបករណ៍គេគិតគូរពីប្រទេសយើងមែនតើអញ្ចឹងបើសិនជាអូនណាដែលចង់ដាក់អាហារូបករណ៍ទៅរៀននៅក្រៅប្រទេសប្រទេសស្វីសអត់អស់លុយកុំភ្លេចដាក់អាហារូបករណ៍នេះទាំងអស់គ្នាណាហើយបើមានសំណួរអីអាច comment នៅក្នុង